បាទបងប្អូនកូនចៅបងប្អូនកូនក្មួយព្រមទាំងញាតិមិត្តទាំងអស់នេះថ្ងៃនេះខ្ញុំចង់បង្ហាញដើមឱសថមួយគឺដើមអន្ទង់សដែលមានរសជាតិល្វីងហើយវាជាបាចប្រើបាននៅគុណភាពរបស់វាគុណសម្បត្តិរបស់វាប្រើនៅលើដូចជាគ្រុគ្រុនចាញ់កាលពីដើមប៉កែមានរោគគ្រុនចាញ់ហើយក៏ជាថ្នាំប៉ូវមួយដ៏ស័ក្តិសិទ្ធិដែរ បើយើងចង់បកែយើងអបកិច្ចយកវានៅពេលថ្ងៃត្រង់ជាចង់យកទៅធ្វើជាឱសថអីនេះគឺដើមវាបែបនេះវាសម្បូរណាស់ទាំងនៅជនបទក៏ដោយក៏នៅលើភ្នំក៏មានសម្បូរណាស់នៅស្រុកខ្មែរយើងដើមនេះឥឡូវនៅកពតកោះគុលលក់ឲ្យចិនអស់ហើយមិនសល់ទេដើមអន្ទង់សនេះ1គីឡូ6000រៀលគេកោះលក់ហើយអញ្ចឹងនៅស្រុកយើងនេះនៅមាននេះនៅសល់យូរយូរឃើញម្ដើមដែរ។